Ta quick selection tool ជាមួយនឹង Magic Wand tool វាមានទូនាទីអីហើយយើងគួរប្រើវានៅក្នុងពេលណាបាទជំរាបសួរបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងនេះយើងនឹងមកសិក្សាអំពី quick selection tool ជាមួយនឹង Magic Wand tool ថាតើ tool ទាំងពីរហ្នឹងវាមានទូនាទីអីខ្លះហើយយើងគួរប្រើវានៅក្នុងពេលណាអញ្ចឹងវីដេអូនេះគឺបង្កើតឡើងដោយបងប្រុសម្នាក់តែគាត់បានឆាប់មកខ្ញុំធ្វើជាវីដេអូនេះឡើងសង្ឃឹមថាគាត់នឹងបានទស្សនានៅវីដេអូមួយនេះហើយសម្រាប់បងប្អូនក៏ដូចគ្នាសិនជាបងប្អូនមានចម្ងល់អីបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំទៅតាមបានរក comment បងប្អូនអរគ្នាដើម្បីធ្វើជា clip ថ្មីមួយបកស្រាយរាល់ចម្ងល់របស់បងប្អូនអរគ្នាអូខេអញ្ចឹងមកកាត់ពេលយូរយើងចូលទៅក្នុងកម្មវិធីរបស់យើងទាំងអស់គ្នាអូខេអញ្ចឹងឥឡូវយើងចូលមកដល់ក្នុងកម្មវិធីរបស់យើងហើយអញ្ចឹងខ្ញុំមានរូបភាពពីរទីមួយរូបភាពមួយនេះរូបកៅអៅហ្នឹងហើយមួយទៀតគឺរូបភាពបែបចេះអូខេអញ្ចឹងរូបភាពទាំងពីរហ្នឹងវាមានលក្ខណៈខុសគ្នានេះគឺជារូបភាពបែបវាមាន color ច្រើនវាមាន color ច្រើនណាមើលទៅគឺទាំង background ទាំងរូបភាពហ្នឹងវាមានវារៀងញញែងតិចហើយបើសិនជារូបភាពមួយនេះគឺវាមានតែ2ទៅ3 color ទេមានន័យថាបើយើងនិយាយអស់ទៅខាងក្រោយ background នេះគឺវាមានពណ៌ខ្មៅបន្ទាប់មកអាវនេះគឺមានពណ៌សអញ្ចឹងអាកន្លែង free t-shirt ហ្នឹងយើងអត់និយាយទេព្រោះអីវានៅជាប់នៅក្នុងរូបភាពរបស់យើងអញ្ចឹងមានន័យថារូបហ្នឹងគឺវាមានតែ2 color ទេចំណែកឯរូបនេះគឺវាមានច្រើន color ចូលគ្នាអូខេបន្ទាប់មកយើងចូលនៅក្នុង tool bar របស់យើងចូលមកក្នុង quick selection tool ហ្នឹងអញ្ចឹង quick selection tool ហ្នឹងគឺវានៅលេខរៀងទី4ណាយើងរាប់ពីលើមក1 2 3 4តើមកយើងចុចលើវាមកយើងនឹងឃើញ quick selection tool ជាមួយនឹង Magic Wand tool អូខេអញ្ចឹង quick selection tool គឺជា tool កាត់រូបភាពហើយវាមានលក្ខណៈពិសេសមួយគឺយើងអាចកាត់រូបភាពបានលឿនមានន័យថាពេលដែលយើងប្រើមួយ tool ហ្នឹងយើងកាត់រូបភាពណាអញ្ចឹងឧទាហរណ៍ថាពេលដែលយើង click លើវាមួយឬក៏2ដងអូខេវានឹងមាន select វានឹងចាក់ select ឲ្យយើងមកអូតូតែម្ដងអូខេអញ្ចឹងវាមានលក្ខណៈលឿនអញ្ចឹងគ្រាន់តែយើងចូលទៅមួយ tool ហើយយើងអាចកាត់រូបភាពនឹងបានហើយយកមកដាក់នៅក្នុង background ថ្មីអូខេអញ្ចឹងពេលដែលយើងប្រើជាមួយនឹង tool ហ្នឹងវាមានលក្ខណៈលឿនបែបអញ្ចឹងវាងាយស្រួលមែនតើហើយចំណែក Magic Wand tool គឺវាមានទូនាទីកាត់ដូចគ្នាប៉ុន្តែវាមានលក្ខណៈកាត់ទៅតាមពណ៌មានន័យថាពេលដែលយើងដាក់ select នៅកន្លែងណាមួយអញ្ចឹង select របស់យើងហ្នឹងគឺវារត់ទៅតាមពណ៌ដែលយើងចុចមានន័យថាពណ៌ដូចគ្នាទើបវាដាក់ select ទៅលើកន្លែងហ្នឹងអូខេអញ្ចឹង Magic Wand tool ជាទូទៅនៅក្នុងការងារប្រចាំថ្ងៃគឺគេអាចដាក់យកវាមកប្រើទេដោយសារតែtool ហ្នឹងបើសិនជាយើងយកមកកាត់អីអ្វីមួយគឺអត់អាចកាត់រូបភាពបានស្អាតទេអញ្ចឹងជាទូទៅគឺគេអាចប្រើទេហើយចំណុចនេះគឺខ្ញុំសូមលើកតែប៉ុណ្្នឹងទេដោយសារតែ tool ហ្នឹងគឺយើងអត់ចាំបាច់ទៅស្វែងយល់ដល់វាទេដោយសារតែយើងជាក់ស្ដែងគឺយើងអត់ដែរប្រើអូខេអញ្ចឹងអ្វីដែលយើងគួរស្វែងយល់គឺ quick selection tool អូខេអញ្ចឹងយើងចូលមកក្នុង quick selection tool របស់យើងតដែរបន្ទាប់មកមុននឹងកាត់រូបភាពហ្នឹងខ្ញុំចង់ប្រាប់បងប្អូននៅខាងលើនេះតិចនៅខាងលើនេះវាជា option bar របស់ quick selection tool ហ្នឹងអញ្ចឹងទី1មានន័យថាបង្កើត select ថ្មីមានថា new select អញ្ចឹងពេលដែលយើងយកវាមកយើងចុចលើកន្លែងណាមួយយើងទទួលបាននៅ select មួយអូខេបន្តមកទៀតទី2នេះវាមានន័យថា add to select មានថាវាមានទូនាទីបង្កើតមានន័យថាបន្ថែម select អញ្ចឹងណាឧទាហរណ៍ថារូបយើងយកទី1នេះយើងយកមកចុចទៅលើរូបអាវហ្នឹងឧទាហរណ៍អញ្ចឹងពេលដែលយើងចុចទៅលើរូបអាវហ្នឹងធម្មតា select គឺវាអាចរុំព័ទ្ធជាមួយនឹងអាវនឹងបានទាំងស្រុងទេអញ្ចឹងយើងត្រូវការបន្ថែម select អញ្ចឹងយើងយកទី2ហ្នឹងមកហើយយើងអាចបន្ថែម select បាននេះអូខេយើងបន្ថែមវាមកកន្លែងណាដែលវាអត់ទាន់បានចាប់បានយើងបន្ថែមវាគ្រប់មកហើយទី3នេះវាមានទូនាទីដក select វិញឧទាហរណ៍ថាពេលដែលបងប្អូនកាត់ណាអញ្ចឹងបងប្អូនចូលដៃទៅ select ហ្នឹងវាឡើងមកដល់តំណែងអញ្ចឹងទៅអូខេអញ្ចឹងយើងអាចយក select ហ្នឹងយកទី3ហ្នឹងoption ទី3ហ្នឹងយកមកបដាច់ select វិញមានថាយើងចង់តម្រឹម select ហ្នឹងឲ្យវារត់មកតាមអាវរបស់យើងវិញឧទាហរណ៍អញ្ចឹងយើងអាចយកអាហ្នឹងមកហើយយើងតម្រឹមវាមកយើងអូសវាមកវានឹងរត់មកស្មើជាមួយនឹងអាវរបស់យើងវិញអូខេបន្ទាប់មកអាកន្លែងនេះនៅក្នុងនេះគឺវាមានពាក្យ size មានពាក្យ hardness ជាមួយនឹង spacing ហើយ size នេះវាមានន័យថាពេលដែលយើងយក size កាន់តែតូចលេខកាន់តែតូចទំហំនៃquick selection tool របស់យើងហ្នឹងវាមានលក្ខណៈទូចហើយបើយើងយកធំវាទទួលបានធំអញ្ចឹងទៅហើយ hardness ខ្ញុំ recommend បងប្អូនអ្នកគ្នាយក100ទៅដើម្បីកាត់រូបភាពហ្នឹង
មើលទៅវាដាច់ស្អាតតែម្ដងវាមានផលអញ្ចឹងណាហើយ spacing នេះខ្ញុំ recommend បងប្អូនអរគ្នាយើងប្រើត្រឹមលេខ1ទៅបានហើយអូខេអញ្ចឹងក្រោយពីយើងកំណត់បានប៉ុណ្ណឹងហើយយើងអាចកាត់រូបនឹងបានហើយអញ្ចឹងយើងកាត់រូបនឹងទាំងអស់គ្នាមកអូខេបន្តមកយើងចូលទៅ Move Tool ដើម្បីទាញរូបនឹងមកដាក់ក្នុង background ថ្មីអូខេអញ្ចឹងយើងចូលមកចំណុចមួយទៀតដែលជាចំណុចសំខាន់ដែលខ្ញុំចង់ប្រាប់បងប្អូនអរគ្នាតាក់ទងជាមួយនឹងការប្រើជាមួយនឹង Quick Selection ហ្នឹងអូខេអញ្ចឹងខ្ញុំមានរូបភាព2រូបភាពទី1គឺវាមានលក្ខណៈអញ្ចឹងbackground ពណ៌ខ្មៅហើយរូបរបស់យើងគឺពណ៌សហើយបន្តមករូបភាពមួយនេះខ្ញុំចង់កាត់រូបភាពនេះចង់កាត់ទូរស័ព្ទដៃនេះអញ្ចឹងណាអញ្ចឹងរូបភាពហ្នឹងគឺវាមាន color ញញែកច្រើនវាមានពន្លឺអីច្រើនអញ្ចឹងទៅអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាពេលដែលយើងប្រើជាមួយនឹង Quick Selection Tool ហ្នឹងអ្វីដែលយើងគួរប្រើនៅក្នុងពេលដែលយើងកាត់រូបភាពណាមួយដែលវាមានតែលក្ខណៈតែ2 color ហ្នឹងទៅបានហើយ2ទៅ3 color ទើបយើងដាក់ select ទៅ select ហ្នឹងអាចចាប់បាននៅរូបអ្វីមួយដែលយើងចង់កាត់បន្តមករូបនេះឧទាហរណ៍ថារូបនេះអញ្ចឹងរូបហ្នឹងវាមាន color ច្រើនអញ្ចឹងពេលដែលយើងប្រើជាមួយនឹង Quick Selection ហ្នឹងអា select របស់ Quick Selection ហ្នឹងគឺវាអាចចាប់បានល្អទេឧទាហរណ៍ថាជួយខ្ញុំសាកបងប្អូនមើលអូខេចាំមានថាពេលដែលយើងចុចនេះពេលយើងតម្រឹមវាធ្វើឲ្យរូបរបស់យើងហ្នឹងអា select របស់យើងហ្នឹងវាពិបាកនឹងចាប់ដោយសារតែវាមាន color ញញែកអញ្ចឹងទៅវាពិបាកនឹងការចាប់ select នឹងឲ្យបានស្អាតអញ្ចឹងខ្ញុំ recommend ថាបើសិនជារូបរបស់យើងរូបហ្នឹងនេះរូបហ្នឹងវាមាន color ញញែកច្រើនយើងអត់គួរប្រើទេជាមួយនឹង Quick Selection Tool ហ្នឹងអញ្ចឹងអ្វីដែលយើងអាចប្រើបានគឺរូបភាពដែលមានតែ2 color ឬក៏3 color ទៅយើងអាចប្រើបានប៉ុន្តែតកតងជាមួយនឹង tool cut នៅក្នុង Photoshop ការពិត tool cut នៅក្នុង Photoshop វាមាន 4-5 ប៉ុន្តែ tool មួយដែលល្អប្រើជាងគេគឺ Pen Tool អញ្ចឹង Quick Selection Tool នេះបងប្អូននៅក្នុងករណីមួយដែលបងប្អូនបញ្ញាប់បងប្អូនចង់កាត់លឿនបងប្អូនអាចប្រើវាទៅប៉ុន្តែបើឲ្យទទួលបានគុណភាព 100% គឺអត់ល្អដូច Pen Tool ទេអញ្ចឹងបើសិនជាបងប្អូនចង់បានរូបភាពកាន់តែល្អពេលដែលយើងកាត់អញ្ចឹងណាយើងអាចប្រើជាមួយ Pen Tool បានហើយ Pen Tool គឺខ្ញុំបានបញ្យល់បងប្អូនអរគ្នាហើយនៅក្នុងវីដេអូចាស់បងប្អូនអាចចូលទៅមើលបាននៅក្នុងមេរៀនមួយនេះអូខេអញ្ចឹងសរុបស្ដីមកវិញនៅពេលដែលបងប្អូនប្រើជាមួយនឹង Quick Selection Tool ហ្នឹងខ្ញុំ recommend ថាឲ្យបងប្អូនប្រើជាមួយនឹងរូបភាពណាមួយដែលមានលក្ខណៈ2ទៅ3 color បានហើយដើម្បីធ្វើឲ្យគុណភាពរបស់យើងហ្នឹងការកាត់របស់យើងហ្នឹងវាមានគុណភាពល្អអូខេអញ្ចឹងបើសិនជាបងប្អូនបានទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់សូមបងប្អូនជួយ comment ថាពីអូខេឬក៏ឲ្យជាសញ្ញាបេះដូងក៏បានដែរដែលខ្ញុំចង់ដឹងថាតើបងប្អូនម្នាក់ដែលគាត់បានទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់បាទអញ្ចឹងកុំភ្លេចបងប្អូនអរគ្នាជួយ Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយហើយកុំភ្លេចដាក់សញ្ញាបណ្ដឹងផុសដើម្បីទទួលបានគ្រប់វីដេអូដែលខ្ញុំបានផុសជារៀងរាល់អាទិត្យអូខេបាទជំរាបលាបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយ